លូកាជំពូក1ខ14ដល់17ចំពោះ1315ខ្ញុំនឹងសង្ខេបនៅក្នុងសាច់រឿងនេះដើម្បីឲ្យបងប្អូនមានការចាប់អារម្មណ៍ពីព្រះបន្ទូលដែលខ្ញុំបានអានខ្ញុំមិនបានអានទាំងអស់ទេពីព្រោះពេលវេលាយើងក៏ខ្លីដែរដូច្នេះហើយខ្ញុំនឹងនិយាយពីសាច់រឿងសង្ខេបហើយសូមបងប្អូនតាមសាច់រឿងនេះទៅនឹងយល់នៅក្នុងព្រះបន្ទូលថ្ងៃនេះនៅក្នុងដំណើររឿងនេះគឺយើងបានដឹងហើយលោកសាការីគាត់ជាសំដែលបាននៅក្នុងការបម្រើចំពោះព្រះគឺជាអ្នកសម្អាតនៅវិហារនៃព្រះថ្ងៃមួយគឺពួកសង្ឃគេបានដាក់វេនគ្នាដើម្បីនឹងចូលទៅកន្លែងទីបរិសុទ្ធដើម្បីនឹងអុជបាទគ្រឿងប្រអប់ថ្វាយចំពោះព្រះដូច្នេះថ្ងៃមួយគឺដល់វេលារបស់លោកសាការីនេះដែលគាត់ត្រូវនឹងចូលទៅបាទទីបរិសុទ្ធនៃព្រះពេលដែលគាត់បានចូលទៅទីបរិសុទ្ធនៃព្រះស្រាប់តែមានទេវតាកាពីយ៉ាងបានលេចមកគាត់ឃើញទេវតាក៏មានការភ័យខ្លាចជាខ្លាំងខ្ញុំមិនដឹងថាទេវតានោះមានសន្តានយ៉ាងណាទេប៉ុន្តែគាត់តែបាត់គម្ពីរបាននិយាយថាលោកសាករីនេះមានការខ្លាចញោរពុទ្ធជាខ្លាំងដោយព្រោះឃើញទេវតានៃព្រះហេតុការបានកើតឡើងនៅក្នុងលក្ខណៈនេះគឺលោកសាករីប្រពន្ធគាត់ឈ្មោះអេលីសាបេតគាត់មានវ័យចាស់ទៅហើយហើយអត់មានកូនទេវតានេះបានមកប្រាប់ថាអេលីសាបេតនឹងត្រូវបង្កើតកូនប្រុសមួយសាករីគាត់អត់ជឿពាក្យទេវតាដែលបានប្រាប់នោះទេពីព្រោះគាត់ចាស់ហើយធំដូចអត់មានកូនបានដោយព្រោះការដែលគាត់អត់ជឿចំពោះពាក្យដែលទេវតាបានប្រាប់គាត់ទៅជាគោគឺគាត់និយាយឮប៉ុន្តែអត់ដឹងថាម៉េចមនុស្សគោបងប្អូនដឹងហើយយើងឮសំឡេងនិយាយប៉ុន្តែមិនដឹងថាដូចម្ដេចគាត់ទៅជាគោហើយបងប្អូនកត់សង្កេតមួយនៅក្នុងលក្ខណៈនេះបើហេតុការមកពីព្រះយើងអត់ជឿនឹងត្រូវមានបញ្ហាសម្រាប់ជីវិតជាការដែលយើងរៀនពីបន្ទូលព្រះកត់សង្កេតអ្វីដែលមកពីព្រះយើងអត់ជឿយើងនឹងមានបញ្ហាយើងប្រៀបតទៅទៀតពីរាជណាចក្រព្រះដែលបានគ្រប់គ្រងមកដល់មនុស្សរាជណាចក្រព្រះដែលបានគ្រប់គ្រងនៅលើជីវិតលោកយូហានទេវតានោះបានប្រាប់ថាអេលីសាបេតនឹងមានកូនប្រុសមួយហើយនឹងត្រូវដាក់ឈ្មោះថាយូហាននេះគឺលោកយូហានបាបទីបងប្អូនយើងបានឮបានដឹងដំណឹងគ្រប់គ្នាហើយគឺលោកយូហានបាបទីបានកើតមកហើយគាត់មិនបាននៅក្នុងភូមិទេគឺបានទៅនៅវាលទីរហល់ស្ថានគឺជាជីវិតដែលព្រះបានតម្រូវគាត់ដូច្នោះនៅក្នុងបទគម្ពីរដែលខ្ញុំបានអានថ្ងៃនេះពាក្យដែលបងប្អូនឮថាវាគឺជាពាក្យទេវតា
ដែលបាននិយាយចំពោះលោកយូហានដូច្នេះបើយើងជាមនុស្សយើងនិយាយថាវាយើងពិបាកស្ដាប់បន្តិចខ្ញុំមិនមែនតែគេបន្ទូទេតែខ្ញុំនិយាយថាគាត់វិញដើម្បីបងប្អូនអាចស្ដាប់បានដូច្នេះខ្ញុំនិយាយថាគាត់ដើម្បីបងប្អូនអាចចាប់បានហើយវាមិនរំខានដល់ទេជារបស់យើងពីព្រោះខ្ញុំត្រូវនិយាយច្រើនបើខ្ញុំនិយាយថាតើវាចេះបងប្អូនមានការទ្រឹងទ្រាន់ចឹងហើយខ្ញុំប្រាប់ពាក្យគាត់វិញដូច្នេះយើងមើលនៅក្នុងខ14ទាំងអស់គ្នាព្រះបន្ទូលបាននិយាយថាតបិតវានឹងបាទអនៅក្នុងខ14លោកនឹងមានសេចក្តីរីករាយខ14នេះល្អប្រាពៀលោកលោកនឹងមានសេចក្តីរីករាយនិងសេចក្តីអំណរហើយមនុស្សជាច្រើននឹងអសាទរក្នុងការដែលវាកើតមកនោះចាប់ប្រាំប្រាពៀលីដូច្នេះខ្ញុំប្រាពៀលគាត់វិញដើម្បីបងប្អូនចូលស្ដាប់ដូច្នេះបងប្អូនសូមកត់សម្គាល់ពេលរាជណាចក្រព្រះការគ្រប់គ្រងព្រះបានមកដល់មនុស្សណាម្នាក់ងាកជឿណាម្នាក់យើងមើលពីជីវិតនៃនោះយ៉ាងដូចម្ដេចមានសេចក្តីរីករាយរីករាយហើយមានសេចក្តីអំណរឡងណាស់ទេបងប្អូនជីវិតយើងបើកាលណាយើងរស់ប្រកបដោយសេចក្តីរីករាយហើយមានអំណរគឺពិសេសណាស់តែមនុស្សគ្រប់រូបប៉ងប្រាថ្នាចង់បានសេចក្តីនេះប៉ុន្តែយើងមានការគៀបសង្កត់ជាច្រើនដែលមិនអាចឲ្យយើងទទួលការនេះបានប៉ុន្តែពេលដែលព្រះគ្រប់គ្រងលើជីវិតយើងគឺមានលក្ខណៈប្រែប្រួលដូចនោះឯងលោកយូហានមានសេចក្តីរីករាយហើយមានសេចក្តីអំណរពិសេសណាស់ហើយមានអ្វីតទៅទៀតយើងមើលបន្តមកមនុស្សជាច្រើននឹងអសាទរក្នុងការដែលលោកបានកើតមកជាប្រយោជន៍ដល់មនុស្សមានការចូលចិត្តចំពោះលោកព្រះបានបំផ្លាស់បំប្រែពីអ្វីដែលមនុស្សមិនចាប់អារម្មណ៍គេបែរជាចាប់អារម្មណ៍ចំពោះអរអ្នកណាដែលមានការគ្រប់គ្រងពីព្រះតែម៉េចតែពីមនុស្សដតីនេះហើយជាទំនាក់ទំនងដែលបងប្អូនជឿចំពោះព្រះអង្គក្នុងជំនឿដែលយើងជឿចំពោះព្រះដែលពិតប្រកបជាមួយនឹងព្រះអង្គមនុស្សបានជោគជ័យចំពោះលោកអបអសាទរសប្បាយជាមួយនឹងលោកដល់ខ15តបិតវានឹងបានជាធំនៅចំពោះព្រះអង្គម្ចាស់បងប្អូនចំពោះថាគាត់នឹងបានជាធំនៅចំពោះព្រះអង្គម្ចាស់យ៉ាងដូចម្ដេចមានន័យថាព្រះនឹងលើគាត់ឡើងគាត់មិនបានលើខ្លួនឯងទេព្រះលើគាត់ឡើងដោយសារអីដោយសារគាត់ដាក់អញ្ញាឲ្យព្រះគ្រប់គ្រងនៅលើជីវិតរបស់ផងគាត់គាត់ធ្វើតាមព្រះព្រះលើជីវិតគាត់ថាគាត់បានជាធំនៅចំពោះព្រះមើលលក្ខណៈចរិតតើគាត់ធ្វើអ្វីបន្តទៅទៀត
វានឹងមិនផឹកស្រាទំពាំងបាយជូរឬគ្រឿងស្រវឹងទេបងប្អូនឃើញលក្ខណៈមួយដែលយើងគួរកត់សម្គាល់អ្វីដែលធ្វើឲ្យគាត់រំខាននៅក្នុងជីវិតគាត់អត់ទទួលបាននោះទេគ្រឿងស្រវឹងធ្វើឲ្យយើងខុសពីសភាពធម្មតាជីវិតមនុស្សដែលប្រើគ្រឿងស្រវឹងមិនមែនជាខ្លួនឯងទៀតទេអាមែនចាំឲ្យកណាយើងបំរើព្រះគឺយើងមិនអនុញ្ញាតឲ្យអ្វីដែលជាជាតិពុលជាគ្រឿងស្រវឹងបំផ្លាញបំផ្លាញកិច្ចការងាររបស់ព្រះដែលព្រះបានគ្រប់គ្រងលើជីវិតរបស់ផងជើងនេះជាកូនធំចំពោះបងប្អូនដែលជឿចំពោះព្រះរក្សាអត្តភាពក្នុងការដែលព្រះបានគ្រប់គ្រងលើជីវិតញ៉ាដែលបងប្អូនអាចស្ទង់ពីជំនឿដែលយើងមានចំពោះព្រះតើយើងឡើងដល់កម្រិតណាប្រសើរណាស់គឺមិនអនុញ្ញាតឲ្យគ្រឿងពុលឬគ្រឿងស្រវឹងគឺលោកមិនត្រូវទទួលខាងឡើយវានឹងបានពេញជាព្រះវិញ្ញាណបរិសុទ្ធតាំងតែពីផ្ទៃម្ដាយមកបងប្អូនណានេះហើយការដឹកនាំកណារីជាអ្នកចាក់ព្រះបានគ្រប់គ្រងលើជីវិតបងប្អូនគឺបងប្អូននឹងបានទទួលព្រះវិញ្ញាណព្រះបងប្អូននឹងស្ដាប់តាមព្រះវិញ្ញាណព្រះបងប្អូននឹងធ្វើតាមព្រះវិញ្ញាណព្រះអត់តាមចិត្តយើងទៀតទេតាមបំណងដែលព្រះមាននៅក្នុងព្រះបន្ទូលណាដែលបងប្អូននិយាយថាខ្ញុំស្រឡាញ់ព្រះបន្ទូលខ្ញុំគោរពតាមព្រះបន្ទូលខ្ញុំធ្វើតាមព្រះបន្ទូលគឺតាមព្រះវិញ្ញាណព្រះមើលព្រះអង្គឃើញទេប៉ុន្តែព្រះអង្គម្ចាស់ដឹកនាំព្រះម្ចាស់បានគង់នៅក្នុងចិត្តរបស់ពួកយើងគ្រប់គ្នាដល់ពេលដែលយើងអនុញ្ញាតឲ្យព្រះម្ចាស់យាងមកគង់ជាមួយកាលណាយើងសូមព្រះម្ចាស់យាងមកគង់ជាមួយយើងត្រូវមានលក្ខខណ្ឌជាមួយនឹងព្រះអង្គពីព្រោះព្រះអង្គមិនខ្វះកន្លែងដែលព្រះម្ចាស់គង់នោះទេបើយើងមានលក្ខខណ្ឌជាមួយព្រះម្ចាស់ព្រះអង្គម្ចាស់នឹងគង់នៅជាមួយពិតមែនតែបើយើងមិនមានលក្ខខណ្ឌទេប្រាំម្ចាស់មកតែមួយភ្លេតក៏បាត់ទៅវិញដល់ព្រោះយើងមិនរក្សាលក្ខខណ្ឌជាមួយនឹងព្រះអង្គលក្ខខណ្ឌជាមួយនឹងព្រះគឺមានការជាក់លាក់ច្បាស់លាស់ត្រឹមត្រូវមិនអាចកែប្រែតាមចិត្តរបស់យើងបានដែរវានឹងបង្វិលកូនចៅសាសអ៊ីស្រាអែលជាច្រើនឲ្យត្រឡប់វិលមកឯព្រះអង្គម្ចាស់ជាព្រះនៃគេវិញបងប្អូនខ្ញុំណាស់វិជាស្ដាំព្រះទេកូនចៅអ៊ីស្រាអែលដំបូងព្រះបានរើក្រោយមកបានបែកចេញគោរពព្រះដន្តីលោកយូហានអនុញ្ញាតឲ្យព្រះម្ចាស់ប្រើប្រាស់ជីវិតបងប្អូនគាត់គាត់បានទទួលអំណាចវិជាស្ដាំពីព្រះម្ចាស់គឺបង្វែរកូនចៅអ៊ីស្រាអែលឲ្យបែរមករកព្រះអង្គវិញមានអំណាចព្រះជាស្ដាពីព្រះដោយសារគាត់អនុញ្ញាតឲ្យព្រះម្ចាស់គ្រប់គ្រងលើជីវិតនេះជាអំណាចមួយដែលមនុស្សមិនអាចធ្វើបានពិបាកណាស់បងប្អូនការដែលបងប្អូនដឹកនាំអ្នកដែលមិនស្គាល់ព្រះវាអាចងាយស្រួលជាងអ្នកដែលជឿព្រះហើយបោះបង់ព្រះចោល
ពិបាកណាស់ដូច្នេះអំណាចព្រះជាស្ដាព្រះគឺមានពោពេញនៅក្នុងលោកយូហានដែលលោកអាចធ្វើការនេះបាននេះជាលក្ខណៈមួយពិបាកយល់បន្តិចចំពោះបងប្អូនពេលដែលយើងមើលនៅក្នុងខ17វានឹងនាំមកត្រង់ដោយនៅវិញ្ញាណហើយនឹងអំណាចរបស់លោកអេលីយ៉ាដើម្បីនឹងបំបែកចិត្តពួកឪពុកមកឯកូននិងពួកចិត្តជេះមកឯប្រាជ្ញារបស់មនុស្សសុចរិតវិញប្រយោជន៍នឹងរៀបចំមនុស្សមួយពួកទុកជាស្រេចសម្រាប់អរិយរបស់ព្រះអង្គម្ចាស់ពីបាយល់បន្តិចវានេះគឺលោកយូហាននោះឯងនឹងនាំមុខត្រង់ពាក្យខ្មែរយើងកណាត់ដាក់ថាពាក្យនាំធ្វើឲ្យយើងមិនយល់ច្បាស់យើងទៅជាច្រឡំនាំមុខត្រង់ចឹងមានន័យថាលោកយូហាននាំព្រះជាអ្នកបញ្ជាព្រះជាអ្នកចេះជាព្រះមិនចឹងទេពាក្យនាំមុខត្រង់នៅក្នុងលក្ខណៈនេះគឺបញ្ជាក់សំដៅទៅលោកហូរ៉ាអ៊ីសាយដែលគាត់បានទស្សន៍ទីដែលគាត់បានឮសំឡេងមនុស្សម្នាក់ស្រែកនៅក្នុងទីរហោឋានថាចូលរៀបចំផ្លូវទទួលតាមព្រះអង្គចាស់កុំមិនចាំទេពាក្យនេះពាក្យហើយដែលតសខ្មែរយើងបាននិយាយនៅក្នុងកន្លែងនេះថាវានឹងនាំមុខត្រង់មិនមែននាំមុខទេគឺគាត់ជាអ្នកអីជាអ្នករៀបចំផ្លូវថ្វាយត្រង់រៀបចំផ្លូវថ្វាយព្រះដែលព្រះនឹងត្រូវយាងមកក្នុងលោកីយ៍នេះលោកយូហានជាអ្នករៀបចំផ្លូវជាអ្នកប្រកាសប្រាប់ដំណឹងល្អឲ្យមនុស្សលោកបានដឹងមុនពេលដែលព្រះយេស៊ូវត្រូវយាងមកលើលោកីយ៍នេះមិនមែនជាអ្នកនាំទេជាអ្នករៀបចំផ្លូវថ្វាយព្រះយើងនឹងរៀនជាមួយគ្នាបន្តទៅទៀតគាត់នាំមុខត្រង់ដោយនៅវិញ្ញាណហើយនឹងអំណាចរបស់អេលីយ៉ាដើម្បីបំបែកចិត្តពួកឪពុកមកតែកូនពិបាកយល់ដល់ទៀតបំបែកចិត្តឪពុកមកតែកូននៅក្នុងគម្ពីរម៉ាឡាគីបាននិយាយបន្ថែមទៀតថាដើម្បីបំបែកចិត្តឪពុកមកតែកូនចិត្តកូនមកតែឪពុកអាចតបដូច្នេះនៅក្នុងបទគម្ពីរមួយដែលបងប្អូនមើលជំការយើងពិបាកនឹងយល់ពិបាកនឹងចាប់តាមពីព្រោះខ្វះអត់គ្រប់គម្ពីរម៉ាឡាគីបញ្ជាក់ឲ្យយើងគ្រប់នៅក្នុងជំពូក4ខ6បាននិយាយថាដើម្បីបំបែកចិត្តឪពុកមកឯកូនហើយចិត្តកូនមកឯឪពុកមានការពី1ទៅ1តើវាយ៉ាងដូចម្ដេចខ្ញុំនឹងអធិប្បាយទៅយល់បងប្អូនអាចយល់នៅក្នុងលក្ខណៈនេះពួកជាជិះមកឯប្រាជ្ញារបស់មនុស្សសុចរិតប្រយោជន៍នឹងរៀបចំមនុស្សមួយពួកទុកជាស្រេចសម្រាប់អរិយរបស់ផងព្រះអង្គម្ចាស់ដូច្នេះខ្ញុំនឹងនិយាយពីលក្ខណៈដែលលោកយូហានជាអ្នកនាំមុខត្រង់គឺលោកបាន
រៀបចំផ្លូវថ្វាយព្រះរៀបចំផ្លូវថ្វាយព្រះនេះមិនមែនន័យត្រង់ទេណាបងប្អូនណាគឺជាន័យមួយដែលជាសក្តិយាកំបាំងនៅក្នុងព្រះបន្ទូលព្រះមិនមែនដោយស្ដេចនៅលោកីនេះទេស្ដេចនៅលោកីនេះពេលទៅកន្លែងណាប្រាប់មេភូមិមេឃុំឲ្យឆ្កាផ្លូវសម្អាតផ្លូវឲ្យបានស្អាតដើម្បីស្ដេចមកដើរកម្អុយល្អរួលឲ្យស្ដេចដើរបានស្រួលនេះជារូបភាពនៅលើលោកីព្រះបន្ទូលយោន័យនៅក្នុងកន្លែងនោះប៉ុន្តែមិនចំកន្លែងនោះទេគឺជាន័យព្រៀបធៀបផ្លូវនៅក្នុងកន្លែងនេះគឺចង់និយាយមកចិត្តមកនោះចា៎ដូច្នេះបងប្អូនឃើញហើយនៅក្នុងផ្លូវមានអ្វីខ្លះផ្លូវមានខ្ពស់មានទាបមានផតមានខូងមានកលុកមានរដិតមានរដុកអានេះចំពោះផ្លូវដែលយើងដើរដែលយើងជួបប្រទះនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះនៅក្នុងចិត្តមនុស្សក៏ដូចនោះដែរមានខ្ពស់មានទាបមានកលុកមានរដិតមានរដុកអត់បានស្មើទេអ្វីដែលព្រះបន្ទូលនិយាយចប់និយាយនៅថ្ងៃនេះចង់ប្រាប់ពីចិត្តមនុស្សឲ្យមានលក្ខណៈស្មើបានល្អដែលយើងអនុញ្ញាតឲ្យព្រះគ្រប់គ្រងសូមឲ្យចិត្តយើងបានស្មើបានត្រង់ហើយត្រឹមត្រូវនៅក្នុងជីវិតដែលយើងមានព្រះដែលយើងជឿចំពោះព្រះដែលរាជអាណាចក្រព្រះមានអត្តពលិតែបើយើងមិនព្រមធ្វើឲ្យចិត្តរបស់យើងបានរៀបស្មើនោះទេគឺយើងមានបញ្ហាយើងមានបញ្ហាមានភាពប៉ះពាល់នៅក្នុងសេចក្តីជំនឿរហូតលោកយូហានបើតាមតែគាត់ក៏ទៅតែឯងបានហើយប៉ុន្តែគាត់មិនអញ្ចឹងទេគាត់ស្រែកប្រកាសប្រាប់ដំណឹងល្អរបស់ព្រះដើម្បីឲ្យមនុស្សបានឮទទួលព្រះម្ចាស់ជាព្រះអង្គសង្គ្រោះនេះជាកូនធំចំពោះជំនឿដែលយើងមានបងប្អូនហើយតើយើងខ្សោយដល់កម្រិតណានេះហើយព្រះបន្ទូលដែលជួយស្អាងជំនឿបងប្អូនឲ្យបានកាន់តែចម្រើនឡើងតែបងប្អូនទាំងខ្ញុំពិនិត្យមើលខ្លួនឯងតើយើងត្រូវធ្វើយ៉ាងណាតើយើងត្រូវរកអ្វីសម្រាប់ជួយដល់អ្នកដែលប្រឆាំងជាមួយនឹងព្រះអ្នកដែលមិនដែលឮដំណឹងល្អនៃព្រះអ្នកដែលរករឿងជាមួយនឹងព្រះឲ្យគេបានអស់អស់សាទរជាមួយនឹងដំណឹងល្អនៃព្រះដែលបងប្អូនបាននិយាយទៅដល់ជីវិតមនុស្សគោលសំខាន់ទីបានដែលជាព្រះត្រង់មានលក្ខណៈនេះដូច្នេះការនេះមិនមែនជាការងាយស្រួលសម្រាប់យើងទេបងប្អូនណាកុំឲ្យគិតងាយអ្នកខ្លះគិតងាយណាស់អូតាខ្ញុំជាព្រះខ្ញុំនិយាយទៅគេស្ដាប់ខ្ញុំហើយមិនមែនចឹងទេមិនងាយទេគឺជាការវឹកហាត់ខ្លួនតាមព្រះបន្ទូលព្រះយ៉ាងត្រឹមត្រូវបំផុតបងប្អូនមិនសើសើទេបងប្អូនត្រូវពុកហាត់ខ្លួនឯងជាមួយនឹងព្រះបន្ទូលព្រះយ៉ាងត្រឹមត្រូវបំផុតគឺត្រូវការកែប្រែចិត្តត្រូវការផ្លាស់ប្ដូរចិត្តជាច្រើនពីបែបជីវិតតាមលោកីបងប្អូនផ្លាស់ប្រែច្រើនណាស់ដើម្បីធ្វើឲ្យការនេះមានអត្តពលទៅដល់ព្រលឹងនោះការហ្វឹកហាត់ខ្លួនតាមព្រះបន្ទូលព្រះ
សម័យឆ្នាំ1975យើងមានពាក្យមួយដែលខ្ញុំចាំបានភ្លេចបាននិយាយថាហាត់ពុតលត់ដំអពុរចាំតែពាក្យនោះមែនទេគឺដល់កម្រិតនេះឯងអ្នកជឿព្រះគឺត្រូវធ្លាក់ដល់កម្រិតនេះដែរបើកាលណាយើងមិនដល់កម្រិតនេះទេសាច់ឈាមនឹងអូសទាញយើង Yes Lord យើងមានចិត្តជំនះទេបងប្អូនត្រូវហាត់ពុតលត់ដំវឹកអាចអត់ចិត្តនេះមានសេចក្តីអត់ធ្មត់យ៉ាងណាដែរបើកាលណាចិត្តខ្វះសេចក្តីអត់ធ្មត់បងប្អូនមិនអាចហាត់ពុតលត់ដំនៅក្នុងជីវិតដែលយើងបម្រើចំពោះព្រះបានដែរនេះជាគោលធំពីបងប្អូនត្រូវចុះចូលតាមព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គមកដឹកនាំតាមព្រះវិញ្ញាណបរិសុទ្ធដើម្បីឲ្យអ្នកផងទាំងឡាយទទួលយកហើយជាផលសម្រាប់ព្រះបងប្អូនដែលធ្វើតាមព្រះវិញ្ញាណបរិសុទ្ធនេះមិនមែនប្រយោជន៍ខ្លួនឯងទេគឺជាផលសម្រាប់ដល់បងប្អូនយើងដល់តែទៀតហើយមានន័យសម្រាប់ព្រះដែលព្រះមានព្រះនការសម្រាប់មនុស្ស